ទីបំផុតលោកសេងមង្គលចេញមុខបកស្រាយរឿងដែលល្បីថាលោកលែងមានឱកាសคลายជា BA របស់លោកស្រីត្រីដាណាតរទៅទៀតខណៈដែលម្ចាស់ក្រុមហ៊ុនផ្ទាល់ក៏បានចេញមុខមកបញ្ជាក់ដូចនេះដែរដូចដែលព្រឹត្តិប័ត្របានដឹងហើយថ្មីថ្មីនេះបន្តពីល្បីថាលោកសេងមង្គលអាចនឹងលែងមានឱកាសคลายជា BA របស់លោកស្រីត្រីដាណាក្រោយពីលោកស្រីបានភ្ជាប់ពាក្យជាមួយនឹងបរិសិទ្ធសង្ហារស់រីចាសាររុចមក ស្រាប់តែនៅក្នុងការលាយមួយរបស់លោកស្រីបានចេញមុខមកបញ្ជាក់ច្បាស់ច្បាស់ថារឿងនេះមិនមែនជារឿងពិតនោះទេហើយលោកស្រីក៏មិនទាន់បញ្ចប់កុងត្រាជាមួយនឹងលោកសិមង្គលនៅឡើយដែរលោកស្រីបានលើកឡើងថាព្រសិនបបើលោកសិមង្គលធ្វើការងារ GBA នេះបានល្អលោកស្រីអាចនឹងបន្តកុងត្រាជាមួយនឹងលោកតតិធិត ហើយពេលបច្ចុប្បន្ននេះលោកសិរីមង្គលនៅតែជា BA របស់ក្រុមហ៊ុនអ្នកស្រីត្រីដាណាដដែលទេមិនមានដោយព័ត៌មានច្បាស់ស្ាយថាលោកត្រូវបញ្ឈប់ការងារ GB A របស់លោកស្រីឡើយយ៉ាងណាបន្ទាប់ពីមានការបញ្ជាក់របស់លោកស្រីត្រីដាណាបែបនេះលោកសិរីមង្គលអានេះវិញក៏បានលើកឡើងពាក់ពន្ធទៅនឹងបញ្ហាមួយនេះផងដែរលោកសិរីមង្គលបានធ្វើការ Live Video ជាមួយនឹងអ្នកគាំទ្ររបស់លោកក៏ដូចជាលោកផលិតផល ហើយរាសាសម្រាប់ផ្សេងផ្សេងក៏បតែក្នុងការឡាយនោះលោកសីមង្គលបានឆ្លៀតនិយាយឬមួយចំនួនដែលលោកបានឃើញថាមានសាព័ត៌មានក្នុងសារខ្លះច្បាស់បានចុះផ្សាយអំពីលោកនិងលោកស្រីត្រីតាណាដោយព័ត៌មានមួយចំនួនធំក៏បានចុះផ្សាយតែរឿងល្អល្អនិងនិយាយពីការពិតចំណាយមួយចំនួនទៀតក៏មិនបាននិយាយអំពីការពិតពីលោកដោយការឡាយនោះលោកចង់បញ្ជាក់ឲ្យបានច្បាស់ថា លោកមិនមានបញ្ហាអ្វីជាមួយនឹងលោកស្រីត្រីដាណាទេហើយសព្វថ្ងៃកាងាជា BA របស់លោកឲ្យលោកស្រីត្រីដាណាក៏លោកនៅតែបន្តជីវធម្មតាដែរលោកសីមគុលបានបញ្ជាក់ច្បាស់ច្បាស់ថាប្រសិនបើកងត្រារបស់លោកជាមួយនឹងក្រុមហ៊ុនបញ្ចប់លោកនិងឈប់ប៉ុន្តែប្រសិនបើលោកស្រីត្រីដាណាចង់បន្តបដលកាងាបន្ថែមឲ្យលោកទីនោះលោកពិតជារីករាយនិងទទួលយកកាងាពីក្រុមហ៊ុនរបស់លោកស្រី លោកថាបើឲ្យលោកលោកថាបើឲ្យលោកបញ្ចប់កាងារព្រោះតែលោកស្រីត្រីដាណាចិត្តចូលរងការនោះវាគឺជារឿងមួយដែលមិនសមហាត់ផោនឲ្យឡើយព្រោះរឿងទាំងពីរនេះມັນមានអវ័យពាក់ព័ន្ធនឹងគ្នាណ៎ទេបាទព្រមជាទីគោរពរាប់អានបាទនេះតាក់ទែងទៅនឹងការបកស្រាយរបស់លោកសេងមង្គលពាក់ព័ន្ធទៅនឹងរឿងដែលល្បីថាលោកឡើយមានឱកាសខ្លាចជា বি អេតរបស់ក្រមហ៊ុនលោកស្រីត្រីដាណា ពេលនេះលោកធ្វើការបញ្ជាក់ហើយថាមិនទាន់មានការបញ្ចប់កុងត្រារបស់លោកជាមួយនឹងក្រុមហ៊ុនរបស់លោកស្រីទេហើយបើសិនជាការងាររបស់លោកត្រូវបញ្ចប់ហើយអ្នកស្រីត្រីនារណាចង់បន្តកុងត្រាជាមួយលោកទៀតគឺលោកពិតជាស្បែករីករាយក្នុងការធ្វើការងារជាមួយនឹងក្រុមហ៊ុនរបស់លោកស្រីហើយលោកក៏បានបញ្ជាក់យ៉ាងខ្លីថារឿងដែលបីអ្នកស្រីភ្ជាប់ពាក្យហើយបានទៀងរឿងការងារមកបញ្ជជោគ្នានោះគឺជារឿងមិនត្រឹមត្រូវនោះទេ ដោយរឿងនេះគឺជារឿងទីដាច់ដោយឡែកពីគ្នាມັນពាក់ព័ន្ធអ្វីទេ